តើតំតនឹងចាគឺធម្មយាត្រា5ប្រទេសចាបានដង្ហែមកប្រទេសកម្ពុជានិងឆ្លងកាត់ខេត្តស្ទឹងត្រែងចាតើតំតនឹងក្បួនជួសជួសហយាត្រាដែលផ្ដួចផ្ដើមឡើងចាដោយព្រះសង្ឃក្នុងបណ្ដាប្រទេសចំនួន5បានដង្ហែក្បួនចេញតាមប្រទេសឡាវមកដល់ប្រទេសកម្ពុជាបានបង្ហាញពីការរីកចម្រើននៅផ្នែកព្រះពុទ្ធសាសនានិងដើម្បីបង្កើននូវសុខសន្តិភាពសម្រាប់ប្រទេសនីមួយៗក្នុងពិធីក្បួនធួធំយាត្រាដែលមានព្រះសង្ឃចំនួន250អង្គនិមន្តចូលរួមមកដល់ខេត្តស្ទឹងត្រែងនិងនៅល្ងាចថ្ងៃទី23ឧសភាឆ្នាំ2017ព្រះតេជគុណនូចន្ទាព្រះមេគុណខេត្តស្ទឹងត្រែងបានមានសង្ឃលិកាថាក្បួនធំយាត្រាមានតាំងពីបុរាណកាលមកហើយព្រះសង្ឃគ្រប់បណ្ដាប្រទេសបានប្រតិបត្តិរៀងមកដើម្បីបង្ហាញពីការប្រតិបត្តិសេចក្តីល្អតាមរយៈការផ្ដល់នូវកុសលទានបរិច្ចាគនូវធនធានទ្រព្យសម្បត្តិនិងការលះបង់នូវសេចក្តីចាស់កំណត់របស់មនុស្សលោករបស់យើងព្រះតេជគុណចាប់ព្រះមេគុណមានសង្ឃលិកាទីថាព្រះសង្ឃនៅក្នុងពិភពលោកយើងកាន់សាសនាព្រះពុទ្ធតែងតែបានដាស់តឿនព្រៀនប្រដៅដល់មនុស្សគ្រប់រូបចាគ្រប់ពុជសាសពណ៌សម្បល់ឲ្យសាងសង់ឲ្យសង់ចាគឺនៅអ្វីដែលល្អទុកជាស្ពានសម្រាប់ធ្វើឲ្យចិត្តភ្លឺស្វាងប្រកបដោយបញ្ញានិងធ្វើឲ្យប្រទេសនីមួយៗមានសុខសន្តិភាពជ្រុកនៅក្រោមម្លប់នៃព្រះពុទ្ធសាសនារបស់យើងអញ្ចឹងធម្មយាត្រាទាំង5ប្រទេសដែលអញ្ជើញមកពីខេត្តស្ទឹងត្រែងយើងនេះគឺទី1ប្រទេសកម្ពុជាប្រទេសថៃឡាវមីយ៉ាន់ម៉ានិង5ប្រទេសគឺទី5គឺប្រទេសវៀតណាមដើម្បីធម្មយាត្រានេះគឺសេចក្តីសុខសេចក្តីចម្រើនក្នុងព្រះពុទ្ធសាសនាដើម្បីឲ្យពុទ្ធសាសនារបស់យើងរីកចម្រើនឥតឈប់ឈរដើម្បីជាប្រជាសន្សំកុសលចំពោះញាតិញោមពុទ្ធបរិស័ទបានសុខសានត្រានចម្ពោះជាតិដែលសាស្ត្រតែសន្សំនៅកសលបានបរិច្ចាគទានដោយធម្មយាត្រានេះចំណាយកាយវិការចិត្តកម្លាំងចាប់លីឡំជាមួយនឹងប្រទេសទាំង5មកខេត្តស្ទឹងត្រែងរបស់យើងក្រៅពីពេលនៅប្រទេសរបស់យើងនៅខេត្តកំពង់ធំក៏បន្តមាននៅចានៅក្បួននេះផងដែរលោកមូសមឿនគណៈកម្មការវត្តពោធិញ្ញបានសម្ដែងនូវការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះក្បួនធម្មយាត្រានេះដែលឃើញព្រះសង្ឃចំនួន5ប្រទេសបានចូលរួមជួបជុំគ្នាផ្ដល់នូវអាវ័តល្អៗសម្រាប់ទ្រទ្រង់ផ្នែកព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋជើងលោកបន្តថាកិច្ចការផ្ដល់ដំបូន្មានល្អប្រកបដោយសមត្ថភាពនេះនឹងបានដាក់ស្មារតីប្រជាពលរដ្ឋគ្រប់រូបនៅលើពិភពលោកឲ្យប្រកាន់យកនូវធម៌អហិង្សាមានការស្ដាប់ប្រណីចំពោះសត្វលោកវិចារនៅអំពើកັບសម្រាប់គ្នាដោយកាយមកចាស់គឺប្រកាយមកស្រឡាញ់រាប់អានគ្នាវិញសូមបញ្ជាក់ថាក្នុងកម្មវិធីក្បួនធម្មយាត្រាក្នុងប្រទេសទាំង5នេះបានប្រគល់នៅវត្ថុធម្មចក្រនិងទង់សាសនាតំណាងឲ្យសុខសន្តិភាពដល់ព្រះសង្ឃខេត្តស្ទឹងត្រែងតម្កល់ទឹកនៅវត្តព្រះអង្គធំហើយវត្តព្រះពោធិញ្ញាណដើម្បីលើកតម្កើងព្រះធម៌ទុកជាសម្បត្តិគុណបណ្ឌយុសៈគេឈ្មោះគំនិតការសម្រាប់ប្រទេសកាន់សាសនាព្រះពុទ្ធទាំងអស់បាទ